អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងព្រមមកទាំងអស់គ្នាជាទីមេត្រីអបអូសាតូតើបតែបង្ហាញថាមានផ្ទៃពោះថ្ងៃមុនសោះពេលនេះតារាសម្ដែងឌីសូនីតាបានសម្ ral កូនស្រីដោយជោគជ័យហើយជឿជាក់ថាពុកម៉ែបងប្អូនជាច្រើនបានស្គាល់ជ្រាបច្បាស់ហើយតារាសម្ដែងដល់របីពីររូបគឺឌីសូនីតានិងចនអេលីសូរ៉ាណូ ចំណែកកាលពីថ្ងៃទី19ខែតុលាឆ្នាំ2020តើកន្លងផុតទៅប៉ុន្មានថ្ងៃនេះសូនីតាបានបង្ហោះសារមួយហើយក៏បានធ្វើឲ្យ fan fan របស់ខ្លួនមានការភ្ញាក់ផ្អើលនិងចាប់អារម្មណ៍ជាខ្លាំងហើយពិតជាចង់ដឹងខ្លាំងណាស់ថារឿងនោះជារឿងអ្វីជាក់ស្ដែងដោយដែលបានសន្យានៅទីបំផុតនាថ្ងៃទី20ខែតុលាឆ្នាំ2020ឌីសូនីតាបានទម្លាយវីដេអូនេះចេញហើយ ប្រមទាំងភ្ជាប់សារໄຂមួយថានេះគឺជាវីដេអូជាផ្លូវការរបស់នាងខ្ញុំដែលបានសន្យាថានឹងបង្ហោះជូនបងប្អូនក្នុងថ្ងៃនេះនាងខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់មិនថែក្នុងស្រុកឬក្រៅស្រុកយកយល់នឹងអាស្រ័យដល់រូបនាងខ្ញុំដោយល ائح មូលហេតុនិងហេតុផលនៃរឿងខ្ញុំបានបកស្រាយនៅក្នុងវីដេអូនេះអស់ហើយសង្ឃឹមថាក្ដុងនិងនៅតែជឿមនុស្សម្ញអ្នកនៅក្នុងចិត្ត បងប្អូនជាមនុស្សដែលបងប្អូនតែងតែឲ្យតម្លៃនឹងជាតិនារាម្នាក់ដែលធ្វើឲ្យបងប្អូនសាច់សប្បាយរីករាយរហូតទៅសូមតោឲ្យក៏អគុណដល់ប៉ុកម៉ែបងប្អូនដែលអសិស្រ័យដោយនៅក្នុងនោះបងហាញឲឃើញថាឌីសូនីតាកំពុងតែពោពុះកូនក្នុងផ្ទៃចិត្តសម្រាលយ៉ាងណា្មិញនៅមុននេះបន្តិច តារាសម្ដែងឌីសូនីតាបានសម្រាល់កូនស្រីរបស់ខ្លួនដោយជោគជ័យហើយព្រមទាំងភ្ជាប់ផ្សាទាំងក្តីរំភើបថាបានជួបគ្នាហើយកូនជម្រាបសួរពុកម៉ែយាយតាពូមីងជាទីគោរពចាអូនឈ្មោះស្មៃចេញមកហើយចាក្នុងនោះលោកច័ន្ទអេលិកសូរ៉ាក៏បានបង្ហោះរូបភាពមួយសិនលឹកទៀតហើយបន្ថែមថាជម្រាបសួរអ៊ំពូមីង អូនស្មៃមានសុខភាពរឹងមាំនឹងគូអោយស្រឡាញ់ណាស់មែនអត់អរគុណពាក្យជូនពោឥឡូវអូនស្មៃនឹងម៉ាក់ម៉ាក់ឆ្លងផុតនឹងមានសុខភាពល្អណាស់ចាសូមជួមអបអបផងពេលនេះឌីសូនីតាបានសម្រាលកូនស្រីដោយជោគជ័យហើយដោយតើបតែបង្ហាញឲ្យបងប្អូនដឹងថានាងកំពុងតែពពុះកូនក្នុងផ្ទៃប៉ុន្មានថ្ងៃនេះប៉ុណ្ណោះ តែពេលនេះបងហាយថានាងសម្រាលកូនហើយយើងឃើញថាមុខមាត់របស់កូនស្រីនែនាងពិតជាស្រស់ស្អាតខ្ជូតគួរឲ្យគណាញ់មែនទេចា៎ហើយតេកតងនឹង program នេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបាន program ថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា